ជម្រាបសួរអីម៉ងឬប្លែកមិនស្រួលចំគេមិនហ្វាយតិងមិនហ្វាយតិង តាមរឿងដំបងឡានគឺនៅផ្ទះរបស់ម៉ាដែលពេលហ្នឹងគេបានខ្លាចទៅជិះក្មេងកំព្រាឲ្យពូម្ដាយរបស់គេហ្នឹងបានស្លាប់ដោយសារតែជំងឺមហារីកហើយដោយសារតែពុករបស់គេហ្នឹងមានទរៈការងារបន្តដែលអាចចោលបានអញ្ចឹងគាត់ក៏បានយកម៉ាងទៅផ្ញើជាមួយនឹងប្អូនប្រុសរបស់គាត់ដែលផ្ទះរបស់ប្អូនប្រុសរបស់គាត់ហ្នឹងគេស្ថិតនៅតំបន់មាត់សមុទ្រហើយពូរបស់ម៉ាហ្នឹងគេមានកូនចំនួន 2 នាក់ទៀតដែលកូនប្រុសច្បងហ្នឹងគឺហេនរី
ទៀតនេះយើងមើលឃើញទៅថាក្មេងប្រុសពីរនាក់ហ្នឹងគេចោះសម្រងជាមួយនឹងគ្នាខ្លាំងមែនតើហើយការតអចារទៀតនោះហ្នឹង Henry ហ្នឹងបាននាំម៉ាក់ទៅលេងដងទឹកមួយដែលវាស្ថិតនៅតំបន់ទីកប់ខ្មោចណាដែលនៅទីនោះហ្នឹង Henry គេមានលក្ខប្រៃមកកចាប់ទៅទុកជក់ក្នុងកន្លែងនោះអញ្ចឹងណាហើយអាឈុតហ្នឹងឯងដែលធ្វើឲ្យម៉ាក់ហ្នឹងគេសម្គាល់មើលឃើញថា Henry ហ្នឹងគេមានអត្តចរិតខុសប្លែកពីក្មេងធម្មតាហើយតែក៏គេមិនតន់សម្គាល់អីខ្លាំងណាស់ដែរហើយយើងមើលទៅណាអកប្បកិរិយាសម្ដីរកពីរបស់ Henry ហ្នឹង admin មើលទៅហ្នឹងក៏ surprise តែម្ដងព្រោះនឹកស្មានថា Kevin ហ្នឹងគេមកសម្ដែងរឿងហ្នឹងធ្វើជាទួលមើលទៅលក្ខណៈឲ្យក្មេងប្រុសដែលខូចតែម្ដងណាហើយមកជាងកាន់ប្លង់ទៀតមកហ្នឹងម៉ាក់គេបានធ្វើដំណើរទៅជួបជាមួយនឹងលោកស្រីវិជ្ជាបណ្ឌិតតាក់ទងទៅនៅជំងឺផ្លូវចិត្តចឹងទៅព្រោះយើងដឹងស្រាប់ហើយម្ដាយរបស់គេទៅទៅស្លាប់អញ្ចឹងគេនៅតែមានអាការចងចាំឬក៏មានអារម្មណ៍មួយដែលនឹកទៅដល់ម្ដាយរបស់គេនោះចឹងទៅហើយលោកស្រីវិជ្ជាបណ្ឌិតហ្នឹងក៏គាត់ប្រាប់ឲ្យម៉ាក់ហ្នឹងជាយាមកាត់ចិត្តទៅឲ្យរស់នៅជាមួយនឹងគ្រួសាររបស់ Henry ហ្នឹងឲ្យមានសេចក្តីសុខនឹងដែរ Susan ដែលជាម្ដាយរបស់ Henry ហ្នឹងក៏គាត់យកចិត្តទុកដាក់ជាមួយនឹងក្មួយប្រុសរបស់គាត់ផងដែរដែលពេលខ្លះហ្នឹងធ្វើឲ្យ Henry ហ្នឹងគេមានអារម្មណ៍ថាច្នៃចឹងទៅហើយមិនចឹងកាន់ប្លង់ទៀតមកខណៈពេលដែលពួកគេកំពុងតែលេងជាមួយគ្នាហ្នឹង Henry ហ្នឹងក៏បាននាំម៉ាក់ហ្នឹងធ្វើដំណើរទៅអាជ្រោះសមុទ្រមួយដែលពេលហ្នឹងគឺគេមើលឃើញម្ដាយរបស់គេហើយគេក៏បានប្រាប់ទៅថាតាមពិតហ្នឹងគ្រួសាររបស់ Henry ហ្នឹងគឺគេមានប្អូនប្រុសម្នាក់ទៀតចឹងណានិយាយទៅ Henry គេគឺជាកូនបងហើយគេមានអាកូនប្រុសទី2ហើយនឹងមានកូនស្រីពៅនឹងឯងហើយអាកូនប្រុសទី2ហ្នឹងក៏វាបានស្លាប់ដោយសារតែមានឧបទ្ទវហេតុនៅខាងក្នុងផ្ទះណាហើយរាការស្លាប់របស់ប្អូនប្រុសហ្នឹងហើយធ្វើឲ្យ Susan ដែលជាម៉ាក់របស់ Henry ក៏មានអារម្មណ៍ថាខ្លួនឯងខំមែនទែនដែលអាចមើលថែរក្សាក្មេងហ្នឹងបានល្អចឹងទៅណាហើយនៅពេលដែលគាត់នឹកកូនរបស់គាត់ហ្នឹងគាត់តែងតែធ្វើដំណើរទៅអាជ្រោះនៅមាត់សមុទ្រហ្នឹងឯងហើយស្អែកឡើងដោយសារតែការពីយប់ហ្នឹងគេបានយកសក់ឃើញម្ដាយរបស់គេប៉ុន្តែនៅពេលដែលគេចុះមកដល់ខាងក្នុងក្រុមហ្នឹងមានឃើញម្ដាយរបស់គេតែឃើញ Susan វិញអញ្ចឹងបាក់ឡានហ្នឹងគេក៏មកដល់អាកន្លែងផ្ចាណូហ្នឹងគេមើលរូបថតឲ្យ Susan រូបថតកូនចៅរូបថតលក្ខណៈក្រុមគ្រួសារចឹងទៅឲ្យទន្ទឹមហ្នឹងក៏បានមើលឃើញរូបថតប្អូនរបស់ Henry ហ្នឹងផងដែរហើយពេលហ្នឹង Susan ក៏គាត់បានមកសួរនាំមកម៉ាក់ទៅក៏គាត់ប្រាប់ឲ្យម៉ាក់ហ្នឹងកុំគិតពីម្ដាយរបស់ខ្លួនឯងច្រើនពេកហើយទន្ទឹមហ្នឹងក៏គាត់ប្រាប់ថាសូមឲ្យចាត់ទុកគាត់ហ្នឹងគឺជាម្ដាយម្នាក់ដែរទៅណាកុំឲ្យគិតថាគាត់ហ្នឹងគ្រាន់តែជាមីងតែប៉ុណ្ណោះហើយទន្ទឹមណាសកម្មភាពទាំងអស់ហ្នឹងក៏ធ្វើឲ្យ Henry ដែលវាមើលឃើញចឹងទៅមានអារម្មណ៍ថាវាអត់សូវសប្បាយចិត្តនោះទេហើយពេលហ្នឹងវាក៏បានទៅហៅម៉ាក់ហ្នឹងទៅលេងនៅខាងក្រៅជាមួយពួកគេទៀតតែពួកគេហ្នឹងក៏រត់លេងជាមួយគ្នាហ្នឹងមើលទៅវាសប្បាយធម្មតារបស់គេដែរប៉ុន្តែម៉ាក់វាចាប់ដើមមានអារម្មណ៍ថាដូចជាអត់សូវប្រក្រតីហើយទន្ទឹមហ្នឹងនៅពេលដែលពួកវាកំពុងតដាលេងក៏ស្រាប់តែមានឆ្កែមួយហ្នឹងរត់ដេញពួកគេប្រងនៅលើស្ពានហ្នឹងណាហើយរត់ដេញមកទៅឡើយហ្នឹងគួរឲ្យខ្លាចទីបំផុតហ្នឹងពួកគេក៏អាចរត់រួចពីអាការតាមខាំរបស់ឆ្កែហ្នឹងប៉ុន្តែនៅពេលដែលរត់រួចហ្នឹង Henry របស់យើងក៏វាខឹងឆ្កែតែម្ដងហើយគេទៅ admin ទៅសារ Kevin ហ្នឹងវាបកកែសម្ដែងមកស្រាប់តែវាប្រុសដាក់ឆ្កែហ្នឹងវិញអញ្ចឹងវាចង់ខាំឆ្កែហ្នឹងវិញហើយឯងប្រុសទៅប្រុសមកហ្នឹងម៉ាក់ថាអូយបានហើយកុំខាំឆ្កែវិញឆ្កែវាគឺជាសត្វឆ្កែយើងជាមនុស្សហ្នឹងកុំទៅប្រុសជាមួយវាហ្នឹងច្រើន Henry ហ្នឹងគេបាននាំម៉ាក់ទៅលេងអាល្បែងថ្មីរបស់គេល្បែងអាហ្នឹងគឺជាអាកំភ្លើងគេបាញ់ខ្យល់ណាគេបានយកកំភ្លើងហ្នឹងទៅបាញ់សាកតែដល់ពេលហ្នឹងគេបាញ់ទៅសត្វឆ្មាតែម៉ាក់ប្រាប់ថាកុំបាញ់ទៅសត្វឆ្មាវាអាក្រក់មើលខ្លាំងមែនទែនណាព្រោះយើងសម្លាប់ជីវិតសត្វពេលហ្នឹង Henry ក៏ថាអត់អីអញ្ចឹងគេគ្រាន់តែបាញ់គម្រាមមក Henry ហ្នឹងគេនាំម៉ាក់ទៅលេងទៀតតែតែនៅតែលេងអត់វាទមិនគិតថា Henry នឹងធ្វើរឿងសាហាវដល់ថ្នាក់នឹងអញ្ចឹងទៅណាហើយពួកគេក៏បានយកអាសាឆ្កែនឹងតែលក្ខណៈខាងក្នុងដងណាទីវាកក់ខ្មោចបាត់ហើយយើងកាន់ដល់ប្លង់ទៀតមកណាយើងមើលទៅថាម៉ាក់នឹងវាចាប់ដើមមានអារម្មណ៍អត់សូវស្រួលជាមួយនឹង Henry ហើយពេលហ្នឹងក៏គេអត់មកអត់ក៏ឲ្យច្រើនណាស់គេព្យាយាមលាក់អារឿងទាំងអស់នឹងស្ងាត់ស្ងាត់អញ្ចឹងទៅហើយតាមទៅនឹងដែរប្អូនស្រីរបស់ Henry នឹងគេអត់សូវត្រូវគ្នាជាមួយនឹងបងប្រុសនឹងប្រហែលទេអញ្ចឹងគេចូលចិត្តលេងជាមួយនឹងម៉ាក់ខ្លាំងមែនទែនណាហើយព្រឹកហ្នឹងក៏ស្រាប់តែ Henry នឹងបានទៅនាំម៉ាក់នឹងចេញពីប្អូនស្រីរបស់គេទៅប្អូនស្រីក៏គេប្រាប់ថាគេសុំទៅលេងជាមួយអ្នកទាំងពីរនឹងដែរតែ
គេថាអត់ឲ្យទៅលេងឯមនុស្សស្រីទៅលេងផ្ទះនឹងបានហើយពួកគេក៏ធ្វើដំណើរទៅអាឃ្លាំងរបស់ Henry នៅខាងក្នុងឃ្លាំងហ្នឹងហើយនៅខាងក្នុងវាក៏បានធ្វើអារូបមនុស្សតុកតាមួយដែរគាត់មានឈ្មោះថា Mr. Highway ណាហើយពាក់របាំងមកពាក់អីហ្នឹងមកទៅគួរឲ្យខ្លាចពេលហ្នឹងម៉ាក់ហ្នឹងក៏អត់ដឹងថាវាមានរឿងអីកើតឡើងដែរក៏គាត់សួរទៅ Henry ក៏ប្រាប់ថាអត់អីឥឡូវ Mr. Highway ក៏គាត់លែងចង់នៅខាងក្នុងខ្ទមជាបន្តទៀតហើយអញ្ចឹងយើងគួរតែជួនដំណើរគាត់ទៅទីកន្លែងណាមួយដែលវាមានសុខសុវត្ថិភាពអញ្ចឹងទៅណាហើយពួកគេក៏ថាអូខេអញ្ចឹងក៏អញ្ចឹងតែពួកគេក៏បានបីយកអា Mr. Highway ហ្នឹងធ្វើដំណើរទៅដល់លើផ្លូវ Highway តែម្ដងទៅអំប៉ាតកតាហ្នឹងគឺ Henry នេះវាដាក់ឈ្មោះតាមអាផ្លូវ Highway ណាហើយគ្រាន់ទៅដល់លើផ្លូវ Highway ហ្នឹងព្រាមហ្នឹងម៉ាក់ក៏វាអត់តាន់ដឹងថា Henry នោះវានឹងធ្វើរឿងអីប្រទេសផ្ដាដែរស្រាប់ទៅដល់ហើយនិយាយថាឥឡូវនេះយើងបានជួល Mr. Highway មកដល់ទីតាំងដែលគាត់ត្រូវទៅក៏ហើយចាំតែគេតលាក់រុកតកតាទៅខាងក្រុមផ្លូវបណ្ដោះហើយយើងដឹងស្រាប់ហើយផ្លូវ Highway វាមិនមានឡានបើកលឿនលឿនទៅជុំទៅឡានដែលវាឃើញមនុស្សធ្លាក់មកពីខាងក្រុមអញ្ចឹងក៏វាចាប់ Frank ឲ្យធ្វើឲ្យឡានបុកគ្នាតោតុយអស់ប្រហែលជា730គ្រឿងហើយពេលហ្នឹងហ្នឹង Henry វាក៏វាសុវ័យចិត្តដល់ពេលម៉ាក់នោះអនុភ័យស្លន់ស្លោតែម្ដងតាមដឹងធ្វើយ៉ាងណិចព្រោះភ័យខ្លាចថាធម្មតាគ្រោះថ្នាក់អីចឹងទៅអាចមានមនុស្សស្លាប់ Henry ថាកុំឲ្យមកឥឡូវនាំគ្នារត់កិច្ចសិនតែពួកគេក៏រត់កិច្ចមកពេលហ្នឹងក៏មានប៉ូលីសបើកមកដល់កន្លែងហ្នឹងដែរប៉ុន្តែពួកគេតែអាចរត់កិច្ចផុតទៅដែរទេរហូតហើយពួកគេក៏ទៅពួននៅខាងក្នុងលូមួយទៅដែរពេលហ្នឹងហ្នឹង Henry ក៏ប្រាប់ទៅម៉ាក់តែដោយសារតែអ្នកឯងនៅតែគិតពីរឿងការស្លាប់របស់ម្ដាយរបស់អ្នកឯងបានធ្វើអ្នកឯងនៅតែមានភាពភ័យខ្លាចធ្វើដូចគេតែគេមានគិតពីរឿងការស្លាប់របស់ប្អូនប្រុសឲ្យគេនឹងទៀតទេគេមិនខ្វល់ពីរឿងតែការឡើងដែរអញ្ចឹងបានធ្វើឲ្យពួកគេនឹងអាចរួចខ្លួនពីអាសេចក្តីទុកទាំងអស់ហ្នឹងតែតាមពិតអាសម្ដីទាំងអស់ហ្នឹងគឺជាសម្ដីបែបមនុស្សវិកលចរិតតែប៉ុណ្ណោះណាដល់ពេលយើងកាត់ដល់ប្លង់ទៀតមកហ្នឹងយើងឃើញថាម៉ាកហ្នឹងបាននាំប្អូនស្រីរបស់ Henry គេទៅលេងជីកតោងដែរនៅពេលហ្នឹងគេក៏បានជួបជាមួយនឹងវិជ្ជបណ្ឌិតទៀតទៅព្រោះគេដល់ពេលដែលគេត្រូវទៅជួបវិជ្ជបណ្ឌិតផ្លូវចិត្តតែគេបានទៅជួបណាហើយពេលហ្នឹងអ៊ំហ្នឹងក៏បានសួរទៅម៉ាកទៅថាយ៉ាងម៉េចហើយសុខភាពផ្លូវចិត្តគេក៏ប្រាប់ថាសុខភាពផ្លូវចិត្តរបស់ខ្ញុំអត់មានបញ្ហាអីនោះទេហើយពេលហ្នឹងគេក៏ឆ្លៀតសួរទៅអ៊ំស្រីហ្នឹងទៅថាតើអាចទេដែលក្មេងនៅវ័យដូចជាគេជាក្មេងមួយដែលកាចសាហាវជាក្មេងមួយដែលមើលទៅហ្នឹងគឺអត់អាចគួរទុកចិត្តបានឬក៏ជាក្មេងមួយដែលវាធ្វើអាសកម្មភាពលក្ខណៈមើលទៅហ្នឹងកាចសាហាវកាចសាហាវអញ្ចឹងណាហើយដល់ពេលអ៊ំស្រីក៏គាត់ប្រាប់ថាកុំអោយម៉ាកហ្នឹងគេគិតល្វើល្វាយច្រើនពេកគេនៅតែគិតថាម៉ាកហ្នឹងគឺជាមនុស្សដែលគាត់គិតតែរឿងការសោករបស់ម្ដាយរបស់គាត់តដែលទេយប់ហ្នឹងម៉ាកក៏ចង់យករឿងដែល Henry ហ្នឹងគេបានធ្វើទៅអស់យកទៅប្រាប់ឪពុករបស់គេមិនតែស្រាប់តែពេលហ្នឹង Henry គេមកចាប់ម៉ាកមុនទៅគេក៏បានប្រាប់ថាបើសិនជាណៃប្រាប់ប៉ារបស់ខ្ញុំនឹងប្រាប់ថាអ្នកឯងក៏ធ្វើកិច្ចការនឹងជាមួយគ្នាដែរព្រោះមែនតែនទៅពួកគេហ្នឹងគឺធ្វើកិច្ចការនឹងជាមួយគ្នាហើយទន្ទឹមហ្នឹង Henry ក៏បានប្រាប់ទៅថាម៉ាកឯងហ្នឹងធ្វើកិច្ចការទៅអស់នៅសាតាម៉ាកឯងហ្នឹងនឹកឃើញពីសក្តីស្លាប់របស់ម្ដាយម៉ាកឯងអញ្ចឹងណាដល់ពេលមេតទៅពេលដែលម៉ាកឯងនិយាយប្រាប់ប៉ាខ្ញុំទៅតាប៉ាខ្ញុំជឿអត់ដល់ពេលឮ Henry ហ្នឹងគេគម្រាមអញ្ចឹងទៅម៉ាកក៏គេរៀងអស់ឯងចឹងដែរមិនតែអមួយហ្នឹងគឺវាខ្លាំងតែម្ដងណាក៏វាស្រាប់ចាប់ទាញដៃម៉ាកទៅវាហៅប៉ាវាថាប៉ាម៉ាកមានរឿងចង់ប្រាប់ប៉ាឯងដល់ពេលហ្នឹងម៉ាកបន្តខ្ញុំអត់មានរឿងអីចង់ប្រាប់ពូឯងហើយពួកគេក៏រត់ទៅឡើងខាងលើបាត់ទៅពេលហ្នឹងពួកគេជួបប្រកែកគ្នាតិចតួចចឹងណាហើយទន្ទឹមនឹងដែរប្អូនស្រីរបស់គេក៏បានដើរចូលមកខាងក្នុងបន្ទប់ហ្នឹងហើយដោយសារតែយើងដឹងថាមួយនេះមើលទៅវារៀងលបលបឬក៏វាមើលទៅវាកាចខ្លាំងពេកចឹងទៅវាក៏វាចាប់វាយប្អូនស្រីវាហើយវាស្ដីប្អូនស្រីវាតែម្ដងវាថាវាប្រាប់ប្រមាណដល់ថាមុននឹងចូលក្នុងបន្ទប់របស់វាហ្នឹងគឺត្រូវតែគោះទ្វារត្រូវតែអីចឹងទៅណាហើយបានពេលហ្នឹងស្រាប់តែម៉ាក់នេះវាខឹងនឹងអាសកម្មភាពដែលមើលទៅឃើញថាវាកាចខ្លាំងពេកក៏វាក៏និយាយថាបន្ទប់ហ្នឹងក៏ជាបន្ទប់របស់វាដែរមិនមែនបន្ទប់ Henry ទេតែម្នាក់ឯងទេព្រោះពេលហ្នឹងហ្នឹងស៊ូសានក៏ឲ្យគេហ្នឹងមករស់នៅក្នុងបន្ទប់ហ្នឹងដែរស្រាប់តែពេលនិយាយចឹងហើយហ្នឹង Henry ក៏គេខឹងតែម្ដងគឺថាចូលបន្ទប់របស់ហៃឯណាមកនៅតែអញសនហ្នឹងស៊ីបាយតែអញហើយលក្ខណៈអញ្ចឹងតែក្មេងទាំងពីរហ្នឹងមិនប្រើពាក្យដល់ថ្នាក់ហ្នឹងពេកប៉ុន្តែស្ថានភាពហ្នឹងគឺវាបែបហ្នឹងហើយពួកគេហ្នឹងក៏បានវាយតបគ្នាចឹងទៅប្អូនស្រីឃើញចឹងក៏បានរត់ចុះក្រោមហ្នឹងស្រែកហៅម៉ាក់គេម៉ាក់អើយម៉ាក់អើយអាពីរនាក់នេះវាយគ្នាហើយម៉ាក់ហើយគេវាយគ្នាមកតែឡើងទំនងមកថាលើកទី1យើងនិយាយដែរតារាថាលើកទី1ដែលយើងឃើញថា Kevin គាត់សម្ដែងជាទូការអញ្ចឹងណាអារឿង Myger ទៅទូឡើង slow Alexia លះអីប៉ដល់ពេលរួមនៅ Good San Mae លេងគេដូរអតចរិតរបស់គេហ្នឹង180ដូចក្រេតែម្ដងហើយដល់ពេលហ្នឹងឡើងល្អសោតដល់ពេលម៉ាក់គេមកដល់ខាងក្នុងបន្ទប់ហ្នឹងគេមើលទៅឃើញអាពីរនាក់ហ្នឹងវាជប់បតាយបតបគ្នាដល់ពេលហើយសាររបស់ Henry នេះវាមើលទៅអត់ទៅវាយគ្នាវាបោចសោះឲ្យសោះគេទុករៀងវែងវែងមកខាងក្រោយផងហ្នឹងក៏គេថាអត់មានអីម៉ាក់ញោមមានធ្វើអីខ្ញុំវាយគ្នាលេងលេងហើយម៉ាក់គេក៏គាត់ចង់សួរបច្ចាក់គាត់សួរទៅម៉ាក់ទៅម៉ាក់ក៏អីមានពួកខ្ញុំមកវាយគ្នាលេងលេងតែប៉ុណ្ណោះតែឡើងដល់ពេលគេទទួលទានអាហារពេលព្រឹងក៏ស្រាប់តែប៉ាគេនិយាយថាយប់ហ្នឹងគេហើយនឹងប្រពន្ធរបស់គេនឹងទៅ dinner គ្នានៅខាងក្រៅ restaurant អញ្ចឹងណាហើយឲ្យកូនទាំង3នាក់នៅខាងក្នុងផ្ទះទៅហើយឲ្យជួយមើលថែអាសាគ្នាគេហ្នឹងក៏ deal ជាមួយគ្នាទន្ទឹមនឹងហ្នឹងដែរស្រាប់តែ Henry ហ្នឹងគេនិយាយទៅប្រាប់ Susan ថាម៉ាក់ចង់ដោះបន្ទប់ទៅគេនៅក្នុងបន្ទប់របស់អាកូនទី2ណាកូនទី2នេះឲ្យមានភ្លេចឈ្មោះវាបាត់ហើយសុំទោសផងដល់ពេលដែលរំលឹកទៅដល់អាសកម្មភាពតាក់ទងទៅនឹងអាកូនទី2ក៏ធ្វើឲ្យម្ដាយរបស់គេហ្នឹងចាប់ដើររំជួលអារម្មណ៍តែម្ដងព្រោះមែនតើគឺគាត់អត់ទាន់ភ្លេចពីអាការស្លាប់របស់កូនគាត់នោះទេព្រោះយើងដឹងស្រាប់ហើយមនោចេតនារបស់ម្ដាយហើយនឹងកូនវាមានកម្រិតណាអញ្ចឹងទៅណាក៏ធ្វើឲ្យគាត់ហ្នឹងមានអារម្មណ៍ថាគាត់នឹកឃើញពីអត្តកំហុសរបស់គាត់ហើយគាត់មានអារម្មណ៍ថាគាត់អត់សប្បាយចិត្តនោះទេប៉ុន្តែរឿងរ៉ាវទាំងអស់ហ្នឹងគឺ Henry វាអ្នកប្រឌិតឡើងនោះទេហើយបានជប់ឡើងហ្នឹងតាមរបស់គេក៏បានធ្វើដំណើរទៅ dinner បាទទៅយប់ហ្នឹងពួកគេហ្នឹងក៏លេងនៅខាងក្នុងផ្ទះហ្នឹងទៅបន្តអាសកម្មភាពលេងរបស់គេក៏នៅទៅមើលទៅហ្នឹងលក្ខណៈមិនទៅនៅតែរៀងគួរឲ្យខ្លាចដដែលទៅណាពេលហ្នឹងស្រាប់តែ Henry នេះវាទៅបិទភ្លើងនៅខាងក្នុងផ្ទះបាទចឹងទៅធ្វើទាំងអស់គ្នាលេងបិទពួរនៅរកគ្នាពេញបន្ទប់វល់អីចឹងទៅបន្តែទីបំផុតហ្នឹងក៏គេនៅតែអាច
អាចរកគ្នាឃើញដដែលទេហើយពេលហ្នឹងម៉ាក់វាព្រួយបារម្ភខ្លាំងមែនទែនណាវាខ្លាចយហិនត្រីនេះវាធ្វើអីប្រេះប្រាស់ទៅលើប្អូនស្រីរបស់វាណាព្រោះមែនទែនទៅហិនត្រីក៏វាអត់ស្រឡាញ់ប្អូនស្រីនឹងដែរវាក៏ចង់សម្លាប់ប្អូនស្រីនឹងចោលទៀតហើយនៅពេលដែលម៉ាក់ហ្នឹងគេបើកទ្វារទៅឃើញពួកគេទាំងពីរនៅក្នុងបន្ទប់របស់ប្អូនប្រុសគេហ្នឹងក៏គេសប្បាយចិត្តវិញទៅព្រោះឃើញមានរឿងអីកើតឡើងហើយក៏គេបានប្រាប់ថាឥឡូវប្អូនស្រីឯងដល់មកជួគេហើយព្រោះម៉ាក់គេបានផ្ដាំអញ្ចឹងទៅណាហើយនៅពេលហ្នឹងក៏ហិនត្រីគេសួរទៅប្អូនស្រីគេថាណៃចង់ជួគេហ្នឹងក៏ស្រាប់ប្អូនគេថាអូខេខ្ញុំចង់ជួគេខ្ញុំចង់ទៅស្ដាប់បងម៉ាក់នេះទានរឿងឲ្យខ្ញុំស្ដាប់ជាងហើយពួកគេក៏ទៅនិទានរឿងឲ្យគ្នាស្ដាប់ទៅហើយនិទានអានផ្លែតហ្នឹងមេងស្រីហ្នឹងក៏វាគេងលក់ទៅពេលហ្នឹងហិនត្រីក៏គេចូលទៅមើលអញ្ចឹងទៅណាហើយដល់ពេលហ្នឹងម៉ាក់គេព្យាយាមការពារក្មេងស្រីហ្នឹងគេខ្លាចហិនត្រីធ្វើអីផ្ដេសផ្ដាយហិនត្រីក៏និយាយតែឈួតទេអីអញមិនទៅសម្លាប់ប្អូនស្រីទេអញមកមើលប្អូនស្រីហ្នឹងដេកឬក៏នៅហើយដល់ពេលហ្នឹងម៉ាក់ក៏គេថាអ្នកឯងកុំធ្វើរឿងផ្ដេសផ្ដាយទៅលើប្អូនស្រីខ្លួនឯងអញ្ចឹងទៅណាហើយស្រាប់តែហិនត្រីគេនិយាយរបៀបប្រយោលចោលមួយទៀតទៅគេថាអ្នកឯងហ្នឹងអាចការពារប្អូនស្រីរបស់ខ្ញុំហ្នឹងបាន24ម៉ោងមែនអត់កាន់ដល់ប្លន់មកជាងឃើញតែម៉ាក់ហ្នឹងវាបិទចំណើការពារក្មេងស្រីហ្នឹង24ម៉ោងមែនវាដេកនៅខាងក្រោមហ្នឹងអញ្ចឹងទៅណាប៉ុន្តែនៅពេលរបៀបភ្ញាក់ឡើងហ្នឹងក៏ស្រាប់តែបាត់ប្អូនស្រីហ្នឹងពីលើគ្រែបាត់ទៅគេចុះទៅដល់ខាងក្រោមស៊ូសែនហើយនឹងប្តីរបស់គាត់ក៏កំពុងតែពិចារណាពីរឿងកំហុសនៃការស្លាប់របស់កូនប្រុសទី2អញ្ចឹងតែប្តីគាត់ក៏សឹកចេះកំណត់ឲ្យស៊ូសានទៅពេទ្យតែស៊ូសាននឹងអត់ចង់ទៅពេទ្យនោះទេហើយពេលហ្នឹងម៉ាក់ក៏បានដឹងថាហិនរីហ្នឹងបាននាំប្អូនស្រីរបស់គេហ្នឹងទៅជិះអាស្គីទៅកោលេងណាដែលកម្រងការសម្លាប់ប្អូនស្រីរបស់ហិនរីហ្នឹងគឺនៅពេលហ្នឹងឯងគេក៏បានតាមទៅមើលអ្នកទាំងពីរហ្នឹងទៅដែលនៅពេលហ្នឹងពួកគេក៏ពុំទៅជិះលេងមកទៅយ៉ាងសប្បាយរីករាយតែម្ដងហើយម៉ាក់ក៏គេព្យាយាមរត់ចូលទៅអាអាទីបឹងដែលវាកោតកោហ្នឹងទៅមនុស្សទៅជិះលេងនៅខាងលើហ្នឹងអញ្ចឹងមើលទៅសប្បាយដែរតែទំនឹងអាតំបន់ជិះស្គីនេះវាមានអាតំបន់មួយលក្ខណៈយើងទៅកោហ្នឹងវាមិនសូវក្រាស់អញ្ចឹងណាអញ្ចឹងវាអាចទប់ទម្ងន់មនុស្សដែលជិះលើហ្នឹងបានទៅហើយអាបងហ្នឹងស្រាប់តែវានាំប្អូនហ្នឹងទៅជិះលេងនៅកន្លែងហ្នឹងចង់ទៅហើយកូវីកវ៉ាត់ទាញប្អូនខ្លាំងអញ្ចឹងទៅណាហើយយើងជិះស្គីយើងដឹងស្រាប់ហើយប្អូនស្រីនេះវាគិតថាជាការលេងរបស់បងណាវាអត់មានគិតពីរឿងអីថាបងខ្លួនឯងហ្នឹងមានចេតនាអាក្រក់ស្រាប់តែពេលហើយហិនត្រីវាប្រឡែងដៃប្អូនស្រីវាទៅក្នុងអារង្វង់អាកន្លែងដែលគេហាមឃាត់នឹងចង់ទៅហើយពេលហ្នឹងតកក៏វាបាក់ឲ្យធ្វើឲ្យប្អូនស្រីហ្នឹងលាក់ទៅខាងក្នុងនឹងចង់ទៅណាហើយមនុស្សក៏ផ្អើលឆ្លោបន្តមានពីណាហ្នឹងទៀនចូលទៅទេពួកអាកន្លែងហ្នឹងតកវាស្ដាងមកចូលទៅច្រើនវានឹងធ្លាក់ទៅក្នុងតកទាំងអស់គ្នាហើយកន្លែងហ្នឹងវាគឺជាទីបឹងអញ្ចឹងមនុស្សហ៊ានទៅទេក៏បានអពាត់ចោលមើលនឹងឯងហើយពេលហ្នឹងហិនត្រីក៏គេសម្ដែងធ្វើជាតួបងប្រុសល្អអញ្ចឹងទៅណាវាហុចដៃប្អូនស្រីវាមិនតែហុចហ្នឹងគឺហុចចិត្តដល់ហើយវាធ្វើជាអត់ដល់ចិត្តដល់ហើយវាធ្វើជាអត់ដល់រហូតដល់ចុងក្រោយហ្នឹងប្អូនស្រីវាហ្នឹងក៏ធ្លាក់ចូលទៅខាងក្នុងទឹកទៅប៉ុន្តែពេលហ្នឹងសំណាងល្អឲ្យបានពួកអ្នកសង្គ្រោះនៅកន្លែងហ្នឹងគេមកជួយសង្គ្រោះវាយដំដោះទៅធ្វើឲ្យប្អូនស្រីហ្នឹងរួចផុតពីសេចក្តីស្លាប់នោះទេគេក៏យកទៅពេទ្យទៅហើយពេទ្យក៏បានប្រាប់ថាអត់អីទេអត់មានបញ្ហាអីកាឡានោះទេហើយបានពេលហ្នឹងគឺហិនត្រីហ្នឹងក៏វាទៅជារឿងកាន់តែឈឺចាប់ខ្លាំងទៀតណាវាគិតថាពេលហ្នឹងសម្លាប់ប្អូនស្រីនឹងបានហើយប្អូនស្រីនឹងអត់ស្លាប់ហើយអញ្ចឹងវាខ្វល់ថាបន្តិចទៀតតើវាមានរាយការឡើងសុសានក៏គាត់ឈរតែកន្លែងមាត់ជ្រុះនោះសញ្ចឹងគិតទៀតហើយថាតើវាមានរឿងរាយការឡើងលើគ្រួសារគាត់អញ្ចឹងណាហើយពេលហ្នឹងក៏ស្រាប់តែម៉ាក់អារឿងរាយទាំងអស់ហ្នឹងគឺហិនត្រីគេជាអ្នកធ្វើទេគេមានចេតនាហ្នឹងចង់សម្លាប់ប្អូនស្រីរបស់ខ្លួនឯងហើយពេលហ្នឹងម៉ាក់របស់គេអត់ជឿគាត់បានតែកភ្លៀងម៉ាក់ម្ដាយទេក៏ប្រាប់អ្នកឯងមករស់នៅស៊ីបាយក្នុងផ្ទះខ្ញុំហើយកុំជាយាមមកឲ្យពុតកូនប្រុសរបស់ខ្ញុំអញ្ចឹងណាវាមិនល្អទេហើយកុំរំលឹកពីរឿងហ្នឹងតទៅទៀតសុសានក៏គាត់បានតែមើលកូនស្រីគាត់ទៅតែពេលហ្នឹងហិនត្រីរបស់យើងហ្នឹងគឺវាមានចេតនាអាក្រក់អាហ្នឹងមិនស្រួលចង់ទៅដកអុកស៊ីហ្សែនប្អូនស្រីរបស់វាណាពេលហ្នឹងសំណាងល្អម៉ាក់គេក៏ចូលទៅដល់ខាងក្នុងកន្លែងពេទ្យហ្នឹងតក៏សួរថាអាមិនបានកូនឯងមកនៅក្នុងពេទ្យហ្នឹងអត់តន់ទៅផ្ទះទេហើយពេលហ្នឹងហិនត្រីក៏គេថាគេចង់មកមើលប្អូនស្រីរបស់គេតែគេមានការចងចាំល្អឡើងវិញអញ្ចឹងទៅណាហើយម៉ាក់គេក៏បានប្រាប់ថាអត់អីទេប្អូនបានល្អប្រសើរវិញកូនឯងទៅផ្ទះទៅហើយពេលហ្នឹងក៏ស្រាប់តែគេនិយាយបន្លោយឲ្យម៉ាក់គេមួយម៉ាត់គេថាគេសប្បាយចិត្តណាបើសិនជានៅពេលប្អូនស្រីរបស់គេហ្នឹងភ្ញាក់ពីការស្លាប់ហ្នឹងមកវិញនេះមិនចងចាំអារឿងរ៉ាវដែលបានកើតឡើងទាំងអស់ហ្នឹងអញ្ចឹងទៅណាហើយអាពាក្យសម្ដីទាំងអស់ហ្នឹងធ្វើឲ្យស៊ូសែនមានអារម្មណ៍ថាហិនត្រីហ្នឹងវាចម្លែកហើយបានយប់នឹងហ្នឹងហិនត្រីឲ្យម៉ាក់ក៏គេបានឈ្លោះប្រកែកគ្នាមួយម៉ាត់ពីរម៉ាត់ទៀតទៅហើយទន្ទឹមហ្នឹងហិនត្រីក៏វានិយាយបន្លោយមួយម៉ាត់ទៀតទៅវាថាវាចង់សម្លាប់គ្រួសារវាចោលទាំងអស់តែម្ដងណាព្រោះម៉ាក់ហ្នឹងបានយកអារឿងរ៉ាវទាំងអស់ទៅប្រាប់តាំងពីម៉ាក់វាហើយទៅប្រាប់តាំងពីប៉ាវាទៀតអញ្ចឹងយប់ហ្នឹងវានឹងធ្វើរឿងរ៉ាវអាក្រក់ណាមួយនៅក្នុងគ្រួសារហ្នឹងហើយពេលហ្នឹងម៉ាក់ក៏គេសង្កត់ក្នុងចិត្តរបស់ស្រាប់តែពេលយប់ឡើងគេចង់មកមើលបន្ទប់របស់ហិនត្រីហ្នឹងអត់ឃើញហិនត្រីនៅខាងក្នុងបន្ទប់គេផ្អើលឆ្លោតែម្ដងគេចង់មើលខាងក្នុងចង្ក្រានបាយហ្នឹងក៏ឃើញថាហិនត្រីក៏នៅខាងក្នុងចង្ក្រានបាយហើយទូទឹកកកវាបើកចឹងទៅណាពេលហ្នឹងម៉ាក់ក៏គិតថាហិនត្រីនេះប្រកាសជាដាក់ថ្នាំនៅក្នុងទូចំណីអាហារទូទឹកកកហ្នឹងហើយពេលហ្នឹងក៏គេបានយកទឹកដោះគោនិយាយទៅហើយតែរបស់ញ៉ាំនៅក្នុងទូទឹកកកគេយកមកចាក់ចោលទាំងអស់ហើយគេស្រែកប្រាប់ទៅថាហិនត្រីនេះវាបានដាក់ថ្នាំនៅខាងក្នុងអារបស់ញ៉ាំទាំងអស់ហ្នឹងណាប៉ុន្តែហិនត្រីវាឆ្លាតវាបានទៅស្រែកហៅប៉ាម៉ាក់ឲ្យមកប្រាប់ថាម៉ាក់អើយម៉ាក់វាឈួតវាមកចាក់នំវាចាក់ទឹកដោះគោឲ្យពេញនៅខាងក្នុងផ្ទះម៉ាក់អើយហើយពេលហ្នឹងប៉ាម៉ាក់របស់គេក៏ចង់មកមើលទៅហើយចាប់ម៉ាក់តែម្ដងក៏ប្រាប់ថាឈប់លេងទៅខ្មួយឯងឈួតទេហើយពេលហ្នឹងប៉ាគេក៏បានចាប់ម៉ាក់ហ្នឹងយកទៅដេកទៅប្រាប់ថាឥឡូវគេងសិនទៅចាំផឹកឡានហ្នឹងចាំយើងគិតដោះស្រាយរឿងរ៉ាវទាំងអស់ហ្នឹងជាបន្តទៀតហ្នឹងណាហើយក៏គាត់ប្រាប់ថាវាគ្មានរឿងរ៉ាវឲ្យកើតឡើងទេខ្មួយឯងកុំគិតច្រើនពេកហើយពេលហ្នឹងហិនត្រីវាអត់តាន់ទៅដេកទីវាមកឈរមើលប៉ាវាម៉ាក់វានិយាយគ្នាចឹងទៅណាហើយរហូតដល់ម៉ាក់វាគម្រាមថាចាប់ចូលទៅគេងទៅមើលអីទៀតផឹកឡានស៊ូសែនក៏គេបានចូលទៅខាងក្នុងផ្ទះរបស់ហិនត្រីហ្នឹងទៅគេព្យាយាមរកមើលទៅតាតាសកម្មភាពកូនប្រុសរបស់គេហ្នឹងមានអីខុសប្រក្រតីអត់ហើយខាងក្នុងបន្ទប់ហ្នឹងនាងបានឃើញសំ
ភារៈលេងជាច្រើនទន្ទឹមនឹងនាងក៏បានឃើញអាកូនទាបពណ៌លឿងជីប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 ព្រោះហើយអាកូនទាបពណ៌លឿងនឹងវាគឺជារបស់លេងរបស់អាកូនប្រុសទី2ដែលបានស្លាប់នឹងហើយពេលនឹងគឺនាងព្យាយាមរកអាកូនទានឹងពេញនៅខាងក្នុងផ្ទះតែអត់ឃើញទេហើយនាងឆ្ងល់ណាស់ហេតុអីក៏អាកូនទានឹងមកនៅក្នុងអាទីតាំងរបស់ហិនត្រីនោះអញ្ចឹងណាហើយពេលនឹងក៏ស្រាប់ហិនត្រីគេចូលមកខាងក្នុងដែរហើយម៉ាក់គេក៏សួរពីរឿងកូនទានឹងទៅស្រាប់ហិនត្រីគេនិយាយការពិតមកតែម្ដងទៅគេក៏ប្រាប់ថាកូនទានឹងពីមុននឹងវាធ្លាប់ជារបស់គេហើយនៅពេលដែលមានអាប៉ុនប្រុសទី2នឹងម៉ាក់របស់គេនឹងបានយកអាកូនទានឹងទៅឲ្យអាប៉ុនប្រុសទី2នឹងជិះគេអត់សប្បាយចិត្តនោះទេគេចង់បានអាកូនទានឹងមកវិញហើយម៉ាក់គេក៏ដឹងថាតាមពិតអារឿងរ៉ាវទាំងអស់នោះនឹងវាពិតជាគួរឲ្យសង្ស័យមែនហើយហិនត្រីប្រកាសជាអ្នកធ្វើរឿងទាំងអស់នោះហើយពេលនឹងម៉ាក់គេក៏ថាឥឡូវអត់ទេម៉ាក់ចង់បានអាកូនទានឹងម៉ាក់ត្រូវទៅយកឲ្យស្រាប់ហើយហិនត្រីក៏គឺនិយាយថាអត់ទេអានឹងបោះខ្ញុំវិញមកហើយដល់ពេលនោះម៉ែឯងកូនគេនឹងក៏បតាយបតបគ្នាអញ្ចឹងតែម្ដងណាហិនត្រីវាឡើងនោះវាទៅជាមនុស្សមួយដែលមានកំហឹងនៅខាងក្នុងខ្លួនណាហើយវាទាញយកអាកូនទានទៅដើរមកពីម៉ាក់របស់វាអញ្ចឹងទៅម៉ាក់របស់វានឹងក៏ទៅជាផាំងស្មារតីមិនសន្ទុះនឹងទៅមកអញ្ចឹងកាត់នឹងប្លង់ទៀតមកនោះគេក៏មកអង្គុយសញ្ជប់សញ្ជឹងនៅលើអាផ្ទះដើមឈើគេនឹងហើយពេលនោះម៉ាក់ក៏គេឡើងមកប្រាប់ទៅថាអ្នកឯងនឹងគួរតែឈប់ធ្វើរឿងឈួតឈួតទាំងអស់នឹងជាបន្តទៀតទៅអញ្ចឹងទៅណាហើយពេលនោះហិនត្រីក៏វានិយាយទៀតទៅថាអ្នកឯងចាំតែមើលទៅថានឹងមានរឿងរ៉ាវកើតឡើងហើយទន្ទឹមនឹងនឹងអ្នកឯងគឺជាកូនអត់ម៉ែទេកុំខ្លាំងខ្លាឯងនៅក្នុងផ្ទះបើខ្ញុំខ្លាំងពេកក៏ស្រាប់តែម៉ាក់នឹងគេនិយាយថាគេពីមុនគេអត់ម៉ែតែឥឡូវនេះគឺស៊ូសាននឹងស្រឡាញ់គេដូចជាកូនអញ្ចឹងហើយទន្ទឹមនឹងគេក៏ឃើញថារូបរាងម្ដាយរបស់គេព្រលឹងវិញ្ញាណរបស់ម្ដាយរបស់គេនៅក្នុងខ្លួនរបស់ស៊ូសាននោះដែរនិយាយហើយនឹងម៉ាក់គេចូលទៅខាងក្រោមទៅធ្វើហិនត្រីនឹងគេសម្គាល់ក្នុងចិត្តឲ្យគេចាប់ដើមខឹងតែម្ដងណាហើយយ៉ាងកាន់ប្លង់ទៀតមកប្រកនឹងគឺជាប្រឹកចុងក្រោយឲ្យគេទៅនិយាយរឿងរ៉ាវទាំងអស់នោះប្រាប់ពូគេទៅដែរតែពូគេនឹងក៏អត់ជឿទេក៏គិតតែគិតថាក្មួយគាត់នឹងឈួតអញ្ចឹងណាវាព្យាយាមបតាយបតបតាយបតបជាមួយពូវានឹងហើយទន្ទឹមនឹងម៉ាក់វាអត់ព្រមទៅជួបជាមួយនៅគ្រូពេទ្យចិត្តសាស្ត្រនឹងទេគាត់នឹងក៏ចាប់ឲ្យម៉ាក់នៅខាងក្នុងបន្ទប់នឹងសិនអញ្ចឹងទៅណាឃុំគេនៅខាងក្នុងបន្ទប់នឹងក៏ហៅអ្នកគ្រូពេទ្យនឹងមកហើយចៃដងនេះពេលនឹងស៊ូសែនក៏ត្រឡប់មកពីផ្សារវិញហើយហិនត្រីនឹងក៏វាចាប់ដាកម្រងការចុងក្រោយរបស់វាតែម្ដងព្រោះពេលនឹងម៉ាក់របស់វានឹងចាប់ដើមដឹងរឿងរ៉ាវរបស់វាវាក៏បានហៅម៉ាក់របស់គេនឹងធ្វើដំណើរលេងតាមផ្លូវតិចតិចអញ្ចឹងណាគេក៏ប្រាប់ថាគេខានដើរលេងជាមួយម៉ាក់នឹងយូរអញ្ចឹងគេចង់ឲ្យម៉ាក់នឹងកាន់ដៃគេនឹងដើរលេងជាបន្តទៀតទៅហើយពេលនឹងម៉ាក់ក៏វាឆ្លេះឆ្លាឆ្លេះឆ្លាពេញនៅខាងក្នុងបន្ទប់នឹងពេលនឹងក៏វាមិនដឹងធ្វើម៉េចនឹងវាក៏បានយកកៅអីមួយនឹងវាយកញ្ចក់នឹងទៅហើយគេនឹងក៏បានចេញមកខាងក្រៅនោះតែប៉ុន្តែពេលនឹងក៏ស្រាប់តែពូរបស់គេនឹងបាននាំគ្រូពេទ្យមកទាន់ហើយពេលនឹងក៏ព្យាយាមតែបតបគ្នាចុះឡើងចុះឡើងចន្តឹមតែទីបំផុតនឹងម៉ាក់គេនៅតែអាចរត់រួចពីការចាប់របស់ពូគេហើយគេក៏បានដេញតាមស៊ូសែនជាមួយនឹងហិនត្រីទៅហើយស៊ូសែននិងហិនត្រីនឹងក៏គេបានធ្វើដំណើរទៅមាត់ជ្រោះនៅតែពេលនឹងក៏គេបាននិយាយសារសងគ្នាពីមូលហេតុហើយនឹងរឿងរ៉ាវដែលបានកើតឡើងទាំងអស់នោះហើយហិនត្រីក៏សួរទៅម៉ាក់គេទៅថានៅពេលដែលម៉ាក់ដឹងរឿងទាំងអស់ហើយទាំងអស់នោះតើម៉ាក់នឹងធ្វើមិនអញ្ចឹងណាហើយពេលនឹងស៊ូសែនក៏គាត់មកមកមិនកយដែរព្រោះយ៉ាងណាក៏វាគឺជាកូនរបស់គាត់ទាំងអស់ហើយគាត់ទៅប្តឹងប្រលីមិនថាកូនវាសម្លាប់កូនខ្លួនឯងជាងវាមើលទៅវាអាក្រក់មើលទេគាត់ក៏និយាយថាអត់អីទេម៉ាក់នឹងបំភ្លេចអារឿងរ៉ាវទាំងអស់ហ្នឹងហើយកូននៅតែជាកូនរបស់ម៉ាក់តារាទេកូនកុំគិតអីច្រើនអញ្ចឹងទៅណាចាប់ហិនត្រីក៏គេសំដាយមកគេថាអត់ទេគេមិនជឿរឿងរ៉ាវរបស់ម៉ាក់ដែលនិយាយទាំងអស់ហ្នឹងទេថាម៉ាក់នឹងប្រកាសជាយកគេទៅដាក់គុកឬក៏យកគេទៅអាមជ្ឈមណ្ឌលកែប្រែអប់រំក្មេងដែលមានបញ្ហាផ្លូវចិត្តអញ្ចឹងណាដល់ពេលហើយចាប់តែគេរត់សំដាយទៅមាត់ឈូសនឹងម្ដាយហើយពេលហ្នឹងម្ដាយនឹងភ័យបាច់កូនវាទៅលោតសម្រាប់ខ្លួនមួយទៀតវាមិនអស់កូនដែរកូនប្រុសមានតម្រួយនឹងរត់ទៅតាមតែម្ដងទៅរត់ទៅដល់ឡៃហ្នឹងអត់មានឃើញកូនខ្លួនឯងនៅក្នុងជ្រោះក្នុងអីនឹងទេចាប់តែគេបែរក្រោយមកហិនត្រីក៏គេចេញមកសំដីហ្នឹងលក្ខណៈជាមនុស្សឈួតតែម្ដងចាប់តែគេនិយាយឌីលម៉ែគេម្ដាយគេថាម៉ែឯងនឹងគិតថាខ្ញុំនឹងល្ងងទៅលោតសម្រាប់ខ្លួននៅខាងក្នុងជ្រោះហ្នឹងឯងម៉ែឯងគិតខុសហើយគេសើចឹងតែម្ដងហើយម៉ាក់គេចាប់ដើមភ័យតែម្ដងចាប់តែពេលហ្នឹងវារត់ទៅច្រានម៉ែវាម៉ែវានឹងក៏ធ្លាក់ទៅមែនប៉ុន្តែសំណាងល្អវាតាក់អាវផងហើយគាត់ចាប់ដុំថ្មជាប់ឲ្យផងទៅក៏ធ្វើឲ្យគាត់នឹងនៅទៅត្រឹមកន្លែងហ្នឹងហើយមុននឹងវាធ្វើឲ្យទៀតអត់ចាប់តែវាយកដុំថ្មមកដុំទម្លាក់លើមុខម្ដាយខ្លួនឯងចឹងទៅប៉ុន្តែអ៊ីនឹងក៏គាត់បានកិច្ចផត់ចឹងទៅហើយក៏គាត់កិច្ចជឿនកិច្ចស្ដាំនេះទៅប៉ុន្តែនៅពេលដែលគេនឹងព្យាយាមទម្លាក់ដុំថ្មទី2ហ្នឹងម៉ាក៏គេបានមកតាន់កន្លែងហ្នឹងក៏គេបានវាយបតាយបតបគ្នាចុះឡើងចុះឡើងចឹងដែរមិនក៏ឱកាសឲ្យស៊ូសែននេះនឹងអាចឡើងពីជ្រោះហ្នឹងមកបានចឹងទៅណាហើយនៅពេលដែលនាងឡើងផត់ជ្រោះហ្នឹងនាងក៏បានចាប់អ្នកទាំងពីរទៅដែរពេលហ្នឹងអាពីរអ្នកហ្នឹងវាវាយគ្នាចុះឡើងចុះឡើងក៏ធ្វើឲ្យពួកវាទាំងពីរធ្លាក់ទៅក្នុងជ្រោះហ្នឹងវិញតែពេលហ្នឹងសំណាងល្អឲ្យបានស៊ូសែនហ្នឹងក៏វាចាប់ដៃក្មេងទាំងពីរហ្នឹងជាប់ចឹងទៅហើយយើងដឹងស្រាប់នាងគឺជាមនុស្សស្រីហើយទៅងើបពីជ្រោះមករៀងអស់កម្លាំងផងហ្នឹងក៏ធ្វើឲ្យនាងអត់អាចទៅទប់អាទម្ងន់ក្មេងទាំងពីរអ្នកហ្នឹងបានទេចឹងទាំងអស់គ្នាគិតមើលតែពេលហ្នឹងស៊ូសែនហ្នឹងនាងគួរតែទម្លាក់ក្មេងណាមួយទៅខាងក្នុងជ្រោះតែមានទុកពេល10នាទី1 2 3 4 5 6 9 10ចុងក្រោយនាងក៏សម្រេចចិត្តឲ្យទម្លាក់ហិនត្រីទៅខាងក្នុងជ្រោះទៅនិយាយទៅតែហ្នឹងម្យ៉ាងដែរតែឲ្យមានគិតថាប្រហែលជាគេនឹងរកមជ្ឈបាយណាផ្សេងដើម្បីអាចបោះក្មេងណាម្នាក់ឡើងមកខាងលើឲ្យបានចឹងហើយចាំជួយសង្គ្រោះអាក្មេងមួយទៀតមកណាប៉ុន្តែគឺពេលហ្នឹងក៏ស្រាប់តែស៊ូសែននាងសម្រេចចិត្តនឹងទម្លាក់ហិនត្រីទៅខាងក្នុងជ្រោះទៅហើយនាងយកដៃនាងមកចំហៀងទៀតនឹងទៅចាប់យកម៉ាក់ដែលជាក្មួយប្រុសនឹងឡើងផុតមកពីខាងក្នុងជ្រោះទៅហើយពីរនាក់ហ្នឹងក៏សម្លឹងមើលទៅសាកសពហិនត្រីដែលបានធ្លាក់ទៅខាងក្នុងខ្លួនត្រូវទឹកសមុទ្រនឹងបោកបក់នឹងចឹងទៅយទៅឡើងហិនត្រីវាព្យាយាមសម្ដែងណាវាប្រាប់ថាម៉ាក់អើយខ្ញុំស្រឡាញ់ឯងណាម៉ាក់ឯងត្រូវជួយសង្គ្រោះខ្ញុំម៉ាក់ឯងយកដៃមួយទៀតនឹងមកជួយខ្ញុំមកនិយាយចឹងទៅម៉ាក់វាចឹងថាម៉ាក់គេនឹងបើកភ្នែកឡង់ឡង់មើលទៅកូនផងមើលទៅក្មួយផងមើលទៅកូនផងមើលទៅក្មួយផងចឹងណាហើយដល់ចុងក្រោយមកគាត់សម្រេចចិត្តទម្លាក់ហិនត្រីនឹងនិយាយទៅបើសិនជាហេតុការណ៍នឹងគឺជាការពិតមិនដឹងធម្មតាមែនតើគឺគាត់សម្រេចចិត្តដូចក្នុងសាច់រឿងនឹងឬក៏អត់ចឹងណាហើយដំណើររឿងរបស់ហិនត្រីនឹងក៏បានដឹងលឺត្រឹមតែសមាជិកគ្រួសារគេនឹងតែប៉ុណ្ណោះហើយសាច់រឿងដូចគាត់សានក៏ចាប់ដល់សង្ខេបតែប៉ុណ្្នឹងទៅហើយមូលហេតុដែលធ្វើឲ្យហិនត្រីនឹងគេខ្លាចតែជាក្មេងចឹងគឺដោយសារតែគេនឹងមានប្អូនប្រុសម្នាក់ទៀតហើយម៉ាក់របស់គេនឹងអត់សូវចំណាយពេលស្រឡាញ់ឬ
ឬក៏យកចិត្តទុកដាក់ជាមួយគេច្រើនជាងមុនហើយធ្វើឲ្យគេមានអារម្មណ៍ថាចំណាយនៅគេបានសម្រាប់អូនផងរបស់គេនឹងទៅជាចុងក្រោយកុំភ្លេចចុច Subscribe និងដាក់រូបកណ្ដឹងឲ្យប៉ុស្តិ៍ដែលមិនសម្រាប់រឿងស្ទីតយោឬរងចាំតាមដានទស្សនាវីដេអូថ្មីៗជាបន្តទៀតជម្រាបលាបាយបាយ